ជម្រាបសួរបងប្អូនទាំងអស់គ្នាឲ្យយើងចូលស្គាល់ថ្មីជារឿងណានិយាយរួមអីវ៉ាន់គឺចូលថ្មីសឹងតែអូយសឹងតែពីរបីថ្ងៃម្ដងពីរបីថ្ងៃម្ដងគឺចូលថ្មីរហូតម៉ូតអត់ខ្វះឲ្យបងបងរឿងហ្នឹងណាសម្រាប់បងបងដែលចង់បានយកទៅលក់បន្តមកអាចតកមកផេកបានគឺតាមរយៈលេខទូរស័ព្ទក៏បានតម្លៃបោះដុំគឺទៅតាមចំនួនអាវដែលបងបងចង់បានណាគឺជា10ឬក៏50 100 200អាវទៅចូលតម្លៃតាមចំនួនអាវនេះជាប្រភេទសក្តានុពលដែលខាងខ្ញុំចាលក់ជូនបងបងទាំងអស់គ្នាខ្ញុំមាន3ពណ៌ថត3ពណ៌ជូនបងចំនួនសក្តានុពលពណ៌ទាំងពណ៌សាច់ជាមួយនឹងពណ៌សហើយនឹងពណ៌ខ្មៅជាខ្ញុំថតជូនបងបងមើលទាំង3ពណ៌បងបងអាចមើលសក្តានុពលក្នុងវីដេអូ Line នឹងបានសម្រាប់ពណ៌មានថែបងអាចតែកងមកកាន់ Page បានThank you.